ការចូលរួមរបស់ប្រតិបត្តិករទូទៅគឺជាការចាំបាច់អាដាមលោកជំទាវបដិជនប្រសងគ្រប់ព្រះអង្គសង្គ្រាមមិនចាំបាច់ត្រូវប្រើមនុស្សច្រើនរាប់ពាន់រាប់ពឺអ្នកនោះទេការបែកបាក់ទឹកដីអាចតែមកក្រុមត្រឹមតែមករយៈមកវរៈសនាតូចទៅឈរជើងនៅកន្លែងណាមួយធ្វើសកម្មភាពជាតំបន់ផ្ដាច់ខ្លួនក៏ការឯកភាពទឹកដីរបស់យើងមិនអាចចប់ទោះដែរទោះបីជាមេដឹកនាំនយោបាយខ្មែរក្រហមចូលក៏ដោយបើសិនជាថ្នាក់មេកងពលមិនចូលរួមជាមួយក៏យើងមិនអាចសម្រេចបានជោគជ័យទោះដែរហើយបើមេកងពលចូលរួមតែកម្លាំងក្រោមមិនចូលរួមដោយប្រកាសប្រជាក៏នៅមានការបន្ទុកចិត្តគ្នានឹងអាចឈានទៅដល់ការប្រេះស្រាំបែកបាក់ក្នុងពេលដ៏មួយអញ្ចឹងនយោបាយជ្រះជ្រះគឺកើតចេញពីការដឹកនាំដាក់ចេញនូវគោលនយោបាយដ៏ឆ្លាតវៃមកកាត់ប្រជារបស់សម្ដេចតេជោដែលជាស្ថាបនិកពកទីឯងដែលមានការចូលរួមដោយស្មោះត្រង់របស់ប្រតិបត្តិករស្នូលនិងប្រតិបត្តិករទាំងអស់និងប្រជាពលរដ្ឋហើយសំខាន់ផលបើយើងនិយាយពីផលគឺផលបានទាំងអស់គ្នាផលរួមទាំងអ្នកដែលរិះគន់អ្នកដែលបន្ទុកចិត្តអ្នកដែលមិនជឿទៅលើនយោបាយជ្រះនេះនៅសង្ស័យប៉ុន្តែអ្នកទាំងនោះកំពុងតែបានផលពីសន្តិភាពនិងការរីកចម្រើនដោយនយោបាយជ្រះជ្រះ